នេះគឺ Photoshop អញ្ចឹងពេលដែលយើងបើក Photoshop ចេញមកហើយអ្វីដែលត្រូវចេះគឺត្រូវចេះបង្កើតក្រដាសអញ្ចឹងដូចតែគ្នាបង្កើតក្រដាសចូល file ហើយយកពាក្យ new ឬមួយ control n បាទដូចគ្នាអញ្ចឹងបន្តមកទៀតនៅក្នុងនេះអ្នកនរអស់គ្នាត្រូវចេះដើម្បី design អក្សរ design ឲ្យដូចអក្សរនៅខាងក្រោមនេះអញ្ចឹង design model អក្សរអញ្ចឹងឬមួយក៏ design រូបភាពអីក៏ដោយក៏ត្រូវបង្កើត file យ៉ាងដូចគ្នាអញ្ចឹងវាត្រូវទី1ត្រូវដាក់ឈ្មោះ file ហ្នឹងថាយើងធ្វើអំពីអីឧទាហរណ៍យើងស៊ីឈ្នួលឲ្យគេយើងថាធ្វើ logo អញ្ចឹងដាក់ថា logo ឥឡូវយើងបរៀនធ្វើ frame ទាំងអស់គ្នាអញ្ចឹងយើងដាក់ថា frame Facebook អាហ្នឹងគឺដាក់ឈ្មោះអំពីការដែលយើងធ្វើបន្តមកទៀតយើងរើប្រភេទក្រដាសគឺនៅក្នុងនេះយើងយកប្រភេទក្រដាស international paper វាមាន A4 A5 A6 អីចឹងទៅតែយើងអត់យកអាហ្នឹងទេយើងយក preset វិញមកនេះថាយើងធ្វើដល់ខ្លួនឯង custom វិញក៏បានដែរយើងយកយើងធ្វើដល់ខ្លួនឯងយើងដាក់ខ្លួនឯងហ្មងអញ្ចឹងយើងអឺយកអាមួយណាអញ្ចឹងសុំមើលខ្នាតណាយកអាមួយណាក៏បានដែរនៅក្នុងនេះប៉ុន្តែបើយើងដាក់ខ្លួនឯងគឺយើងយក custom ឬមួយយក photo រូបភាពប៉ុណ្ណេះយកណាយកទៅអត់សំខាន់ទេពួកអនហ្នឹងសំខាន់បំផុតគឺកំណត់ទំហំឲ្យត្រូវសូមយកជា pixel គឺខ្នាត pixel ហើយពួកយើងឃើញនៅលើអ៊ីនធឺណិតរាល់ដងខ្នាតជាអីគេគឺបើកចឹងចំ pixel ដល់អនហ្នឹងសត pixel ណានេះ1000គុណ1000 pixel ណា1200បាទអាទាំងអស់ហ្នឹងសត pixel ណាអញ្ចឹងយ៉ាយើងខាឡោពុំឲ្យពិបាកដឹងគឺយើងយក pixel ឲ្យដូចគេហ្មងទេបើយើងយកជាសង់ទីម៉ែត្រយកជាម៉ែត្រអីនាំទៅពិបាកប៉ុន្តែបើយើងធ្វើបដាធ្វើលូហ្គោឲ្យគេយកជាអីគឺយកជាសង់ទីម៉ែត្រស្រួលយល់ឧទាហរណ៍គេឲ្យធ្វើបដាឲ្យគេ1ម៉ែត្រ1ម៉ែត្រអសំទោប្រវែង1ម៉ែត្រហើយអប្រវែង1ម៉ែត្រណាប្រវែង1ម៉ែត្រផ្លេកទេប្រវែង4ម៉ែត្រតឹង1ម៉ែត្របដាឲ្យ4ម៉ែត្រតឹង1ម៉ែត្រអញ្ចឹងអាមួយណាបដាឲ្យមួយណាតឹងអាវាយមួយនេះគឺគេហៅថាពីឆ្វេងមកស្ដាំបណ្ដោយបាទគឺបណ្ដោយអញ្ចឹងបើយើងយកអញ្ចឹងសង់ទីម៉ែត្រអញ្ចឹងបើ4ម៉ែត្រវាប្រហែលសង់ទីម៉ែត្រដែរ4ម៉ែត្រលីងគាត់សង់ទីម៉ែត្រអ្នកនរអស់គ្នាវាយ4ម៉ែត្រយកមកហ្មងអញ្ចឹងអត់ចេញទេមកម៉ែត្របាទគឺ4មកម៉ែត្របាទ4ម៉ែត្រគឺ4000ណាប្រយ័ត្ននេះខ្នាមុនដំបូងគឺមីលីអ400មីលីម៉ែត្រសង់ទីម៉ែត្រហើយនឹងយើងមើលបាទមីលីម៉ែត្រសង់ទីម៉ែត្រដេស៊ីម៉ែត្រម៉ែត្រអញ្ចឹងអានេះខ្នាតរបស់វាបើយើងយក4000លុត្រាណាតែជាសង់ទីម៉ែត្រប៉ុន្តែអានេះមិនមែនសង់ទីម៉ែត្រទេណាអត់ជាមីលីម៉ែត្រតែនេះសង់ទីម៉ែត្រទេអញ្ចឹងយកតែ400ទេបាទមីលីម៉ែត្រ400 400ហ្នឹងគឺ4ម៉ែត្រហើយសង់ទីម៉ែត្រ400បាទអញ្ចឹងតែចេះគិតលើអាហ្នឹងប៉ុន្តែមិនដែលមានវាធ្វើធំឡើងម្លឹងនេះទៅមានអ្នកធ្វើទេបាទអឺយ៉ាងច្រើនផុតធ្វើតូចតូចនេះ2ម៉ែត្រ3ម៉ែត្រនេះតែអាចមានណាបដាទៅដើរលេងហ្នឹងយើងឃើញបដាចងនៅការ៉េធំធំណាចាបដានៅតាមតុបធំធំគាត់បាទអាហ្នឹងយើងគិតទៅតាមហ្នឹងទៀតខ្នាតវាដល់តែធំទៀតណាហើយបើអត់ចេះទេប្របែកទេអ្នកនរគ្នាចូលអ៊ីនធឺណិតមកវាយខ្វាច់អត់បញ្ហា
ដាក់ថាអីគេមិនហ្នឹងសង់ទីម៉ែត្រ2ម៉ែត្រវិញម៉ែត្រ2សង់ទីម៉ែត្រដាក់ចូលខ្វោងអញ្ចឹងមកឲ្យវាយកម្ដងហើយឥឡូវវិញចាំបានប៉ុន្មាន4ម៉ែត្រទេបាច់4បាច់400អានេះហើយដល់ពេលចាំបានម៉ែត្រចាំបានអីពីសែលពីសែលទៅសង់ទីម៉ែត្រចឹងគាត់យកភីសែទៅសង់ទីម៉ែត្រមកហើយយើងវាយយកទៅមិនដឹងដូចគ្នាទៅគឺវានឹងគិតឲ្យយើងនេះប្រហែលភីសែមិនដឹង1920ភីសែតែប្រហែលសង់ទីម៉ែត្រគឺ50សង់ទីម៉ែត្រហ្នឹងចេះហ្នឹងអាកុំព្យូទ័រអា Google ចេះអញ្ចឹងមិនងាយស្រួលឥឡូវយកអាហ្នឹងនៅថាស្អីគេទំហំអីគេតើប៉ុណ្ណឹងណាគឺនេះគឺជាការកំណត់ទំហំដំបូងបំផុតនៃការប្រើ Photoshop បងប្អូនអ្នកនាងមិនចេះប្រើអាហ្នឹងទេអ្នកនរគ្នាកំណត់ទំហំបានច្បាស់ទេឥឡូវហ្នឹងគឺយើងចង់ដឹងថា frame វាធ្វើប្រហែល mic up ប្រហែលគុណប្រហែលទៅអញ្ចឹងយើងវាយថា frame profile Facebook ដើម្បីធ្វើឲ្យត្រូវណាអញ្ចឹងយើងមើលវាយអញ្ចឹងមកហើយយើង search មើលហើយយើងមើលគេដាក់ថា frame profile អូព្រិចដាក់ size វាមកចេញ size គឺទំហំណា size គេបញ្ជាក់ប្រាប់ហ្នឹងវាមាន600គុណ600អញ្ចឹងបានថាវារៀងការ៉េបាទ600គុណ600ឬ720គុណ720ឬ960គុណ960ហើយចឹងចូលមើលរូបភាពក៏បានដែរក៏វាបញ្ជាក់ប្រាប់ដែរហ្នឹងរបៀបមើលណារូបភាពវានឹងបញ្ជាក់ប្រាប់ថាប្រមាណគុណប្រមាណហើយអញ្ចឹងសំខាន់គឺការ៉េអត់ខ្វល់ថាប្រមាណគុណប្រមាណទេសំខាន់គឺរៀងហ្នឹងគឺរៀងការ៉េអូខេអញ្ចឹងយើងអាចធ្វើបានហើយយើងចូលមកកាន Facebook មិនដឹង920ធំតែយើងបង្កើតមក960សំទោស960 960ប៉ុន្តែខ្នាតជា Excel ទេធំហ่ะ960អូខេហើយហើយហើយ resolution ទៅឲ្យច្បាស់យក300ហ្នឹងណាកំដៅវាអីហើយ8 bit នៅរសាបាទអាហ្នឹងធាក់រសាវិតរាទេហើយបន្តមកទៀតបើយើងយកវាយអូខេមកបើយើងយកពណ៌ឲ្យនេះពណ៌សវាមាន3ពណ៌ណាមានពណ៌សមាន background ហើយនឹង transparent transparent យើងដឹងហើយគឺ file png png ឥឡូវយើងយកពណ៌សសិនយើងរៀនដំបូងយើងយកពណ៌សសិនណាអូខេសមកខ្វាច់បានប៉ុណ្នេះហ่ะអូខេអញ្ចឹងបង្កើតឲ្យបានប្រព័ន្ធហ្នឹងទាំងអស់គ្នាហើយគឺអ្នកទាំងអស់គ្នាបងម៉ានីមកវិញហ្នឹងហ្នឹងទៅចេញរកម៉ានីមកណាអូខេឥឡូវអ្នកទាំងអស់គ្នាធ្វើមួយមើលអាហ្នឹងហើយធ្វើឲ្យចេញឥឡូវយល់នៅបន្លៃមកមកផ្ទែមាញ់មិញហ្នឹងគឺបង្កើតស្ទាយមិញហ្នឹង control n មិញមិញណាយល់ទាំងអស់ហ្នឹងមើលយល់ហ្នឹងបាទមានតែកំណត់ទំហំហើយរើសប្រភេទនេះឥឡូវមួយទៀតខ្ញុំរើស transparent វិញម្ដងចេញបែបម៉េចចេញចេះតែមិញហ្នឹងខ្ញុំយក960ណាអានេះដល់ពេលអញ្ចឹងវាខុសទំហំគ្នាយើងយកដូចគ្នាហ្មងទេ960ហើយអានេះវានឹង load auto មកតាមហ្នឹងហើយបាទយើងនេះគឺយើងយកទំហំឲ្យច្បាស់គឺយក300យើងយក300ឃើញស៊ីអស់2មេបាទយើងយក72មិញហ្នឹងស៊ីអស់ប្រហែលមេ
2 May 64អញ្ចឹងសុំដាក់300ហ្នឹងតែពីយូទូបទៅគេប្រាក់300ហ្នឹងឯងពួកខ្ញុំដាក់ទៅ7ជាងគូបាទ72បាទ72ដាក់ resolution វាច្បាស់ទៅ300គឺច្បាស់តែម្ដងមែនអាហ្នឹងមកដាក់ច្រើនវាអត់កៀងអ៊ំទើណាគូអត់អីទេមិនអីទេតែវាអាចកៀងដែរបើសិនជាវាធ្ងន់ខ្លាំងតែប្រមមប៉ុណ្ណឹងវាកៀងអីមើលណានេះ preset អញ្ចឹង preset 2នេះខុសគ្នាអាមួយនេះ background ពណ៌សអាមួយនេះគឺ background transparent អា transparent នេះមានអីមានប្រយោជន៍អីគេយើងដឹងហើយណាអា transparent ហ្នឹងសម្រាប់អត់មាន background អញ្ចឹងថ្ងៃនេះខ្ញុំអត់បរៀនច្រើនទេបរៀនឲ្យគ្រាន់តែចេះកំណត់នៅ background វា background សម្រាប់ធ្វើការងារឥឡូវបន្តពីយើងកំណត់ background ហើយអ្នកទាំងអស់គ្នាខ្ញុំយក background របស់សសិនមេរៀនរបស់យើងគឺ reflection ដំបូងបំផុតហ្នឹងគឺត្រូវការចេះប្រើអា tool mu នេះដើម្បីធ្វើ reflection អញ្ចឹងដើម្បីបើករូបភាពអ្នកទាំងអស់គ្នាចូល file ហើយយកពាក្យ open ហើយថ្ងៃមុនខ្ញុំមិនបើក file មួយនេះ file មួយឲ្យអ្នកទាំងអស់គ្នាទៅទាញវាក្លាច់អញ្ចឹងខ្ញុំដាក់មួយណាសិន homework នេះមួយនេះខ្ញុំតិចខ្ញុំយកមួយនេះទៅសិនហើយខ្ញុំបរមវាតោះសិនមើលអានេះពេលដែលយើងបរមវាតោះអញ្ចឹងអឺតបងឡើយរូបភាពអ្នកនរគ្នាចង់បើករូបភាពអីគឺ control អីគេមិនមែនអាបើកមិនហ្នឹងនេះ control ហ្នឹង control no control អត់មិនមែនបើករូបភាពទេបើកផ្ទាំងទេ control control O គឺ open អញ្ចឹងទៅរករូបភាពដែលយើងចង់យកនៅណារូបភាពរបស់យើងទុកនៅកន្លែងណាទៅរកនៅហ្នឹងទៅហើយយើងរករូបភាពមួយណាក៏បានដែរឥឡូវខ្ញុំយកឡានមួយនេះមួយសាមមើលអូខេហើយគ្រាន់មើលភ្លាមយើងដឹងថាឡានមួយហ្នឹង file អីគេទាំងអស់គ្នា PNG បាទឡានមួយហ្នឹង file PNG ហើយបើខ្ញុំយករូបភាពផ្សេងមួយទៀតខ្ញុំយករូបភាពអង្គរវត្តមួយណាមួយចាស់នេះរូបភាពអង្គរវត្តមួយនេះ file អីគេគាត់មើលក៏ដឹងចេះពេញដែរពីព្រោះវាអត់មាន background អីហ្នឹងបាទនេះតែអុចអុចសារ៉េការ៉េណាហ្នឹងហើយ file PNG ហើយ O មកគឺឃើញហើយ PNG ស្រួលអញ្ចឹងពេល O មកអត់ប៉ះពាល់អីទេបាទអា file PNG មើលទៅមានអាកាឡាការ៉ូហ្នឹងគ្រូបាទបាទមានអាកាឡាការ៉ូហ្នឹងហើយ O មកអត់ប៉ះពាល់ទេអស់គ្រូដែរនៅលើអា file PNG ហ្នឹង O បានមកស្រឡាញ់ឃើញហើយតែនៅក្នុងនេះ O បានអត់អត់មាន O អង្គរវត្តបានមកស្រឡាញ់ណាគេ O ខុស O ខុសតែម្ដង O អត់បានទេគ្រូវា file PNG គឺវាមានប្រយោជន៍ត្រង់ហ្នឹងស្រួលកាត់ស្រួលអីឥឡូវយើងទាញវាយកមកដាក់នេះយើងទាញ file PNG មួយទាញឡានមួយយកមកដាក់ហើយមេរៀនរបស់យើងគឺ reflection ដែលនេះហើយចង់ធ្វើឲ្យតូចហ្នឹងគឺ control នេះណាអសcontrol អសធីពេលដែលយើងអូសវាមកហើយចង់បរិញវាឲ្យតូចឲ្យធំហើយ control អសធីហ្នឹងមកយើង command អសធីហ្នឹងអាចរួមបរិញរួមវាតូចធំបានស្អីចិត្តកទឿវែងខ្លីមនុស្សយើងហ្នឹងណាណាកទឿអីចាប់ទាញបរិញឲ្យវែងតិចទេដូច scope ដូច map អីទាញមិនទេគូវែងណាទាញឲ្យវែងតិចទៅទាញឡើងលើទៅវែងងងអត់ទៅឃើញ scope ទេណាអូច្រំទាញឡើងលើវែងទាញចុះក្រោមឲ្យបរិញបន្តិចទៅនេះវត្តណានេះ
មានអីជាស្រួលទៀតអញ្ចឹងអូខេអញ្ចឹងអាហ្នឹងគឺយើងដាក់រូបភាពយើងទាយរូបភាពមកហើយឥឡូវចេះបើករូបភាពបងប្អូននៅនៅក្នុងហ្នឹងខ្ញុំថតវីដេអូឲ្យរីទីចាំមើលវីដេអូបានអញ្ចឹងរូបភាពគឺមានប៉ុណ្្នឹងសម្រាប់ការនេះ control O ហើយនឹងចូលទៅ open ហើយបើរូបភាពណាយើងបើកហើយយើងចង់បិទវាចោលវិញគឺគ្រាន់តែចុចខ្វាយនេះទៅហើយយើងនៅមកខ្វាយទាំង6យើងបើកបានរូបភាពច្រើនបាទបានរូបភាពច្រើននៅលើនេះមកជួមានច្រើនរូបភាពការងារណាយើងចង់ធ្វើយើងបើកនេះដូចយើងធ្វើមិនមិញទៅចាំថែមមួយទៀតធ្វើអីលោកថែមមួយទៀត control n មួយទៀតមកមួយទៀតបាទហ៎ control control n មួយទៀតបើកមួយទៀតគឺចេញមកមួយទៀតមកផ្ទាំងទៀតឃើញអត់តទេស្អាតមួយទៀតហើយធ្វើការងារមកផ្ទាំងមួយទៀតហើយបើយើងចង់បើករូបភាពក៏វាលោតមកផ្ទាំងទៀតដែរ control នេះមួយទៀតមកហើយបើករូបភាពណាមួយមកចាំមកគឺវានឹងចេញរូបភាពមកមួយទៀតណា3ផ្ទាំងនេះយេអូខេអញ្ចឹងអ្វីដែលយើងត្រូវចេះថ្ងៃនេះគឺមេរៀន reflection គឺការកាត់នេះគឺអ្នកទាំងអស់គ្នាត្រូវចេះកាត់ដោយប្រើ rectangle marquee tool នេះអាហ្នឹងគឺសម្រាប់កាត់កន្លែងណាមួយចោលកាត់ដាច់ដាច់ប៉ាត់ប៉ាត់តែម្ដងអត់មាននេះទេអត់ទីហោះខ្ញុំបើកអានេះមួយ control O ហើយខ្ញុំយកអារូបភាពដើមរបស់វាមួយនេះហើយខ្ញុំស្លេចទាំងអស់អ្នកនរគ្នាចង់ទាញរូបភាពណាមួយទៅដល់នៅកន្លែងណាមួយគឺអ្នកនរគ្នាត្រូវចុច control A ត្រង់ control A បានន័យថាស្លេច control អក្សរ A គឺស្លេចឲ្យវាចេញរូបពត់ជាមួយអញ្ចឹងបាទអ្នកនរគ្នាអត់ចុច control A ទេហើយអ្នកនរគ្នាចាប់ផ្ដើមទាញទាញបានអត់លោតពើងលោតពើងមកតែបាទអ្នកនរគ្នា control A ហើយអ្នកនរគ្នាទាញបានទាញដកចេញមកបានហ្មងហើយដកមកយកដាក់ដៃឡាននេះហើយ control អក្សរ T វិញមកដើម្បីព្រមវាឲ្យតូចដោយសាររូបភាពនេះវា HD ធំអញ្ចឹងយើងព្រមវាឲ្យតូចវិញអូខេប៉ណ្ណឹងមកហើយខ្ញុំ enter ឥឡូវយើងត្រូវការកាត់វាចោលកាត់ពាក់កណ្ដាលចោលព្រោះនេះខ្ញុំធ្វើហើយ reflection ខ្ញុំធ្វើហើយចាំដើម្បីកាត់ពាក់កណ្ដាលចោលយើងប្រើអា tool មួយមិញហ្នឹងនេះអាលើគេនេះ rectangle ហ្នឹងហើយធ្វើការ select ចុច mouse ឆ្វេងឲ្យជាប់ហើយ select ទៅប៉ុណ្នេះគឺពាក់កណ្ដាលហើយប៉ណ្ណឹងគឺពាក់កណ្ដាលត្រឹមអូខេហើយដើម្បីកាត់វាអ្នកទាំងអស់គ្នា control J អ្នកទាំងអស់គ្នា control J ក៏បានអ្នកទាំងអស់គ្នា mouse ស្ដាំហើយយកពាក្យអឺ cut នេះក៏បានដែរ layer white cut មួយណាក៏បានដែរ control J ហើយនឹង layer white cut នេះបានដូចគ្នាដល់ខ្ញុំយក layer white cut cut ដាច់ប៉ិតហើយហើយវាមាន2នេះវាមាន cut ទី2លើ1ក្រោម1អញ្ចឹងយើងទុកអាចង់ទុកអាមួយណាទុកអាមួយហ្នឹងតែឥឡូវយើងទុកឥឡូវយើងបាត់អាក្រោមលុបអាក្រោមនេះចោលក៏បានដែរអាមួយនេះឬមួយគ្រាន់តែបាត់ផ្នែកវាក៏បានដែរបាត់ផ្នែកវាអត់ឃើញទេឬមួយចង់លុបវាចោលនៅនៅក្រោមនេះលុបចោលតែម្ដងអូខេឥឡូវមើលតន់ប្រហែលហ្នឹងឯងមានតែការបើកនៅរូបភាពមកហើយនឹងការកាត់ផ្ដាច់រូបភាពជា2ឡើយណាយើងចង់បានយើងកាត់វាចោលទៅតន់ឯងបាទមើលវីដេអូឡើងវិញបានឥឡូវឡាននេះយើងចាំបានឡាននេះជា2អ្នកនរអគ្នាគ្រាន់តែអឺម៉ៅស្ដាំសុំទោស
ចុចពីលើឡានហ្នឹងនេះ layer នេះអានេះគឺ layer មួយមួយណាចុចពីលើ layer ហ្នឹងមកហើយដល់អ្នកនេះ control T មកដល់អ្នកនេះ control T មកហើយអឺអ្នកបងប្អូនអាចធ្វើការទាញឡានហ្នឹងផ្កាប់ផ្ងាបានសេចក្តីហ្នឹងហើយបរិយរួមបានសេចក្តីហើយអាហ្នឹងគឺការបរិយរួមហើយបងប្អូនចង់ទាញវាជា2អ្នកបងប្អូនចង់ copy វាជា2អ្នកបងប្អូនគ្រាន់តែចុច Alt ឲ្យជាប់ចុច Alt ឲ្យជាប់មកហើយចុចមកឆ្វេងឲ្យជាប់អ្នកបងប្អូនទាញបានណាប្រហែលក៏បានដែរតន់ស្រួលនេះអញ្ចឹងទាញប្រហែលទាញត្រូវចុចតាមៅចុចតា Alt ឲ្យជាប់ទេបើពួកយើងមិនមែន Alt ទេនៅក្នុងពួក Mac មាន Alt ទេមានពួក Mac ចុច Alt ទៅបានមាន Alt ដែរអញ្ចឹងបាទដូចគ្នាហើយយើងអាចទាញវាប្រជ្រះបដោយវិញ control T មិញហ្នឹងយើងអាចធ្វើអឺជា reflection ឲ្យបានហើយធ្វើឲ្យវាស្រាលវិញបានដូចគ្នាហើយតែវាមើលទៅវាច្បាស់អញ្ចឹងការធ្វើឲ្យព្រាលគឺយើងអាចនេះនៅក្នុងនេះយើងអាចធ្វើឲ្យព្រាលបានគឺ capacity បន្ថយទំហំរបស់វាហ្នឹងនេះ capacity បាទតម្លាក់វាគឺតម្លាក់ទំហំតម្លាក់អឺនេះវាហ្នឹងក៏បើវាច្បាស់ពេកហើយការដែលយើងចង់ select ទាំងពីរហ្នឹងបើយើង select មួយអញ្ចឹងយើងទាញមកបានតឡានមួយហ្នឹងឯងណាបើយើងចង់ឲ្យមកទាំងពីរហ្នឹងតែម្ដងអ្នកនរនេះត្រូវ select អញ្ចឹងហើយអូវាមកទាំងពីរមិនចុច shift ឬគ្រូចុច shift ក៏បានដែរតែមួយឲ្យចុចអាហ្នឹងហើយចុច control ឲ្យជាប់ឬចុច shift ឲ្យជាប់ក៏បានដែរ control ក៏បាន shift ក៏បានដែរចុចពីលើវាហើយចុច control ឲ្យជាប់អនៅក្នុងនេះចុច control បានអញ្ចឹងចុចនៅលើរូបភាពបានណាតែបើចុចនៅឡើយនេះចុច control បានណាអានេះចុច control បានតែបើនៅលើរូបភាពចុច10ចុចនេះមួយមកចុះឲ្យ layer វាទាំងពីរនេះបានអស់នឹងបានបាទចុច layer ទាំងពីរហើយអូវាមកទាំងពីរតែម្ដងនេះអូបាទធ្វើម៉េចឲ្យ layer វា2000នៅលើហ្នឹងទាំងពីរអូខេអឺនេះគឺការដែលយើងធ្វើនៅគេហៅថា reflection ហើយអាផ្ទះនេះក៏អញ្ចឹងដូចគ្នាខ្ញុំប្រើមួយនេះមួយទៀតខ្ញុំ select វាប្រហែលហ្នឹងខ្ញុំ select វាប៉ុណ្ណឹងហើយខ្ញុំម៉ៅស្ដាំខ្ញុំម៉ៅស្ដាំពីលើវាហើយខ្ញុំយកពាក្យថា transform selection អញ្ចឹងខ្ញុំ transform selection បានតែវាអត់មកនៅរូបអញ្ចឹងយើងចង់ transform selection ហើយរូបមកទៀតរូបនឹងមកតាមយើងដែរហើយចន្លងណាអ្វីនេះចាំបានអឺនេះសិនអញ្ចឹងអ្នកនរគ្នាត្រូវយកពាក្យថាអឺអានេះវាមាន free transform គឺតកតជាមួយដល់អានេះហ៎មកអញ្ចឹងវាមកទាំងរូបប៉ុន្តែអត់នេះហ៎យើងអត់ចង់បាននេះបន្តិចខ្ញុំដក selection ចេះសិនអឺយើងយក transform selection មកហើយយើងអាចធ្វើការទាញអានេះមិនខុសវាអត់ស្គាល់ចាំតិចជួបអីមួយព្រិចចេះអ្នកនរគ្នាធ្វើការងារបើអ្នកនរគ្នាអត់តនេះគឺព្រិចអត់កែទេណាអសុំអាចចេញមកបើកឆ្លៀតបើកមើលឲ្យអបើសិនជាដូចខ្ញុំអញ្ចឹងគឺធ្វើបានតែបើអ្នកនរគ្នាធ្វើអញ្ចឹងធ្វើបានដូចខ្ញុំអញ្ចឹងវាពិបាកធ្វើការងារវាតូចអញ្ចឹងដល់ពេលយើងចង់ទៅមើលគៀកមើលអត់កែទេតើយើង control
ហើយអាលេខបូកលេខដកសិនដើម្បីបើលេខវានឹងចុចមិនខ្ញុំ control លេខបូកលេខដកលេខបូកលេខដកលេខបូកគឺបរិយលេខដកគឺបរួមហើយទៅបងនេះហៅគូបាទឥឡូវមិញខ្ញុំហើយបងគេធ្វើអា reflection មិញហ្នឹងអញ្ចឹងមិញហ្នឹងគឺធ្វើអត់ចេញអឺយើង select វាម្ដងទៀតអញ្ចឹងមកហើយបន្តមកទៀតគឺអ្នកបងគ្នាអាចទាញវាបរិយបរួមអា transform selection នេះបានន័យថាយើងធ្វើការបរិយនេះយើងចាំបានតំណាយើងយកតំណឹងមកយើងចាំបានប៉ុណ្ណឹងឲ្យ reflect ចុះក្រោមមកបន្តមកទៀតអ្នកនរគ្នាម៉ៅស្ដាំពីលើអឺសំទោស control T ពីលើវាមកចុចអញ្ចឹងហើយ control T ក៏បានដែរ control T មកហើយវានឹងធ្វើការទាញអាហ្នឹងមកខាងក្រោមហ្នឹងហើយបើយើងយកវាមកខាងក្រោមមួយទៀតណាយើងអាចធ្វើការ select យកវាបានហើយយើងអាចទាញវាបដូរទិសដៅទីតាំងផ្ដាច់ពីគ្នាបានអានេះគឺការកាត់នេះបើយើងចាំមកទាំងអស់គឺជាងធ្វើដូចឡានមិញអញ្ចឹងចាស់ហ្នឹងគេហៅថា reflection គឺបានតែទាញក្លាច់រូបចលាចលាហ្នឹងហើយមួយទៀតហ្នឹងបើចាំធ្វើអញ្ចឹងក៏បានដែរវាមាន tool របស់វាសម្រាប់ធ្វើអញ្ចឹងហើយតែនៅខាងលើយើងអត់តរៀនដល់ខាងលើគឺវាមាន layer image នេះវាមានកន្លែង transform របស់វាវាមានទំហំរបស់វាក្លាច់ទៅខាងណាក្លាច់ទៅខាងណារបស់វាមានហើយយើងមិនចាំបាច់ធ្វើអញ្ចឹងក៏បានដែរក៏ទាញបានដែរសម្រាប់ចុះស្រេចឡើងហ្នឹងហើយបើយើងប្រើដៃក៏បានដែរ control t control t ហើយទាញយកតែម្ដងតែគ្រាន់តែវាទាញអញ្ចឹងវាអត់នេះអត់ដឹងខ្នាតច្បាស់លាស់ថាវាប្រហែលដូចអីប្រហែលដូចអីអញ្ចឹងអញ្ចឹងបើគេប្រើនៅក្នុងកន្លែង selection នៅក្នុង edit នេះវាមានកន្លែង transform 180 180អីអញ្ចឹងហើយវាមានប្រហែលដូចអីទៅតាមហ្នឹងអូខេហ្នឹងគេហៅ transform អញ្ចឹងខ្ញុំបរៀនតាមនៅក្នុង tool ហ្នឹងទេអញ្ចឹងនៅក្នុងហ្នឹងវាមានមូលមួយទៀតហើយអា transform ហ្នឹងគឺសម្រាប់កាត់មួយទៀតបើយើងចង់គូររូបអី mode អីគឺយើងអាចកាត់វាបានកាត់បែបហ្នឹងចេះហើយអ្នកនរគ្នាអាចកាត់វាជាចដាជាចដាជា mode អីផ្សេងផ្សេងបានតែអ្នកនរគ្នាមិនអាចដាក់វាអញ្ចឹងកាត់ជាន់គ្នាពីរបីជាន់អញ្ចឹងឯងគឺវាមាននៅខាងលើនេះសម្រាប់ដកសម្រាប់បន្ថែមសម្រាប់បន្ថយអញ្ចឹងបើយើងបន្ថយគឺយើងយកដកមក substrate ហ្នឹងហើយយើងគូសកាត់ពីកន្លែងណាមកវាដកប៉ុណ្ណឹងចេញហើយណាសំបីកាត់ mode កាត់អីណាយើងដកប៉ុណ្ណឹងចេញមកទៀតវានឹងចេញប៉ុណ្ណឹងមកទៀតហើយអញ្ចឹងវាចេញ3កាំអញ្ចឹងហើយយើងចាក់ធ្វើជាចដាចាក់ធ្វើជាអីនៅពេលដែលយើងគូរូបអូយល់ខ្ញុំចេះស្គាល់ខ្លួនក្នុង YouTube អាគេនេះកន្លែងគេឆ្នៃហ្នឹងគេគូសមិនតាមបត់គឺយកនឹងមកគូសទៅចាក់ពណ៌ហ្នឹងបាទហើយមកស្ដាមពីលើវាមកយកពាក្យ new layer បង្កើត layer ថ្មីមួយមកហើយចាក់ពណ៌វាចូលទៅនេះចាក់ពណ៌នេះចូលទៅហើយដើម្បីចាក់ពណ៌អឺអ្នកទាំងអស់គ្នាគ្រាន់តែរើសពណ៌មកឬពណ៌ណាដែលយើងចង់ចាក់បន្តមកទៀតយក L ហើយ backspace វានឹងចូលហើយ L backspace ណា
អាក្នុង Mac ក៏មានកន្លែងណាគួរអាប់ Backspace Backspace អត់មានតែបត់មាននៅក្នុង Mac ខ្ញុំថយវិញសិនអត់មាននៅក្នុង Mac គឺយើងចូលនៅកន្លែង Pen នេះចាក់ពណ៌នេះយកបាច់ចិត្តនេះនេះ Pen Bucket Tool ហ្នឹងយកមកចាក់ផ្លុចមកបានដូចគ្នាបាទកន្លែងធុងឆ្នាំអត់ចាក់ឈុតហ្មងបាទចាក់ទៅវាចេញពណ៌ដូចគ្នាសម្រាប់យើងកាត់ Mode កាត់អីហើយយើងចង់គូសចង់លុបអីបន្ថែមឲ្យវានេះអីយើងយកចោលលុបមកលុបមកណាតែតាមពិតយើងម្លងហើយយើងត្រូវរៀនតាមលំដាប់មួយមួយតែចោលលុបនេះគឺវាមានម៉ូដព្រោះវាកាត់ដាច់ប៉ិតហើយនឹងកាត់សាសាតែយើងយកកាត់ដាច់ប៉ិតយើងកាត់ចេះកាត់ម៉ូដកាត់អីខ្លួនឯងលុបស្រីដល់ខ្លួនឯងតែតាមពិតយើងត្រូវរៀនកាត់ម៉ូដនៅទីអាក្រៅនេះទេតំណងសោះខំតែឆ្ងល់វាមានឲ្យរៀនហ្នឹងហើយដល់សាយើងអត់ដឹងអញ្ចឹងគឺគាត់ចេះធ្វើខ្ញុំឆ្ងល់ឃើញគេផុសចូលក្នុង channel YouTube អីស្អាតមិនឃើញដឹងអាគេក្នុង Photoshop ហ្នឹងតែចេះរកមិនឃើញមិនដឹងគេកាត់ចំណុចណាប៉ុន្តែកាត់អញ្ចឹងអញ្ចឹងយើងអាចសរេអាចអីបានហើយបដូរពណ៌វាចង់ឲ្យវាព្រាលគឺយើងអាចលុបវាព្រាលម្ដងម្ដងហើយយើងយកអាកន្លែងលុបមិនមិញហ្នឹងហើយយើងយកកុំឲ្យយកអាកន្លែងលើនេះយកអាលុបព្រាលព្រាលអញ្ចឹងហើយយើងអាចសរេវាធំតិចទៅនេះសួរលុបទៀងវាធំមើលសួររោមហើយយើងលុបយ៉ាលុបកុំឲ្យខ្លាំងពេក 100% ដាច់ប៉ិតហើយយកពាក់កណ្ដាលមកតិចតិចមកបាននេះថាឲ្យវាឃើញសើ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 ម្ដងម្ដងណាកន្លែងណាសើសើទៅបាទដល់កន្លែងចាក់ពណ៌បានហ្នឹងគូកន្លែងហ្នឹងកន្លែងហ្នឹងយើងចាក់ពណ៌អត់ទេណាអានេះថាអាចយកមកគូវាអាគូវាចេញពណ៌ដែរអត់ទេអោបានតែចង់គូចេញពណ៌ពីលើថែមទៀតនេះកន្លែងធូគូមានច្រើនទៀតតែខ្ញុំមិនតន់ចង់ម្លងទេនៅកន្លែងថែមនេះបាទគាត់ថាគ្រូម្លងតែតាមប៉ិតលៀនតាមដាប់ដោយបាទខ្ញុំតាមលំដាប់ពីលើចុះមកក្រោមអញ្ចឹងយើងដឹងធូហ្នឹងហើយបើយើងចង់កាត់អាមូលក៏បានដែរបាទអាមូលក៏យើងអាចប្រកាត់បានដែរនៅពេលយើងកាត់ជ្រុងអញ្ចឹងហើយយើងទាញជ្រុងមួយមកយើងទាញជ្រុងមកអញ្ចឹងហើយដល់ពេលយើងចង់បានមូលវិញខ្ញុំថាចង់ខូងកណ្ដាលមូលនេះមួយអញ្ចឹងយើងចាត់មូលមកហើយយកដកកុំថែមណាបើថែមគឺបានន័យថាបើថែមមកអញ្ចឹងដល់ពេលខ្ញុំថែមគឺវាចេញមកថែមបាទវាចេញមកមកបន្តិចទៀតអញ្ចឹងហ្នឹងណាបានចេះវាបានចេះបានអាហ្នឹងគឺថែមតែបើថយបើខ្ញុំកាត់អញ្ចឹងចេះវាចូលទៅខាងក្នុងណាថយគឺចូលទៅខាងក្នុងអញ្ចឹងមកនេះថាវាលុបអាណាចោលវាលុបអាក្រៅចោលទាំងអស់ហើយបានចូលទៅខាងក្នុងនោះនេះហើយយើងម៉ៅស្ដាមកហើយយក new layer មកអូខេខ្វាច់មកហើយចាំចាក់ពណ៌ឬពណ៌ដែលយើងចង់បានហើយវាមានសម្រាប់អើបាញ់មិញខ្ញុំអត់បានបរិញ្ញាបត្រ download ទេនេះវាមានអាកន្លែងដែលយើងអាចឬ mode ពណ៌បានមួយកណ្ដោទៀតខ្ញុំបាន download វាទុកច្រើនហើយហើយយើងអាចយកវាមកចាក់មកអីបានច្រើនទៀតនៅក្នុងហ្នឹងតែខ្ញុំអត់ទាន់បានចាក់ឥឡូវយើងចាក់អានេះមកនេះនោះបាទអន្តនុអន្តនុគឺយើងចង់ដាក់មេចូលនៅកន្លែងហ្នឹងក៏បានយើងចង់ដាក់អីចូលនៅកន្លែងហ្នឹងក៏បានតែតែយើងនេះហើយបាត់អា fact នឹងចោលវិញទៅគឺពណ៌វាធម្មតាវិញហើយអា fact នឹងយើងតរៀននេះអញ្ចឹងគឺតែប៉ុណ្ណឹងអាហ្នឹងគឺសម្រាប់មេរៀនរបស់ពួកយើងដែលរៀនតាក់ទងជាមួយនឹងអានេះនេះចំណុចនេះហើយដើម្បីបាត់ selection ហ្នឹងគឺ control D control D ណាអត់ control D នៅលោត cloud cloud យ៉ាងរហូតធ្វើការងារគេនៅលោត cloud cloud យ៉ាងហោចតើ control D បាទនេះចុច enter វាផ្ដាច់ទេគ្រូបាទអញ្ចឹងក៏បានដែរ
ខាងណាចប់រៀនកុំព្យូទ័រមួយអូខេអញ្ចឹងយើងអាចកាត់យើងអាចចាប់ម៉ូដកាត់អីស្រេចតែយើងឯងស្រេចតែខ្លួនឯងរៀបម៉ូដឆ្នៃអីនេះអានេះយើងដបងដបងឡើយមិនតាន់នេះកើតចេះឆ្នៃសិនណាគូវល់វល់គូមេរីនអឺវល់មានវីដេអូហើយឥឡូវចាំមើលឡើងវិញវាអត់មានអីមិញហ្នឹងគឺមានតែការដាក់រូបភាពមួយដាក់រូបភាពបន្លែងខ្ញុំរំលឹកឡើងវិញដាក់រូបភាពចុចឲ្យគេទាំងអស់គ្នា open open បានគឺ open ណាហើយរូបភាពយកមកបានហើយរូបភាពណាដែលយើងចង់រើសសេចក្ដីយើងឯងយកវាមកបាននេះតូចបន្ទាប់ពីហ្នឹងមកអាហ្នឹងគឺការរូបភាពប៉ុន្តែមុនយើងធ្វើការយើងត្រូវបើកផ្ទាំងគឺយើង control អី control n បាទ control n បើកផ្ទាំងហើយកំណត់ទំហំដែលយើងចង់ធ្វើការងារហ្នឹងជាទូទៅធម្មតាគេបោះចូលក្នុង YouTube ចូលក្នុង Facebook អីគេដាក់ទំហំប្រហែលទំហំអឺកុំព្យូទ័រយើងគឺ HD ហ្នឹងហើយ1000 920អូដាក់ទំហំបាទ1080អា HD មិនមែនហ្នឹងរូបភាព HD របស់យើងមិនមែនហ្នឹងហើយនេះ1900 1000បាទចេញមកគឺទំហំ HD នៅលើកុំព្យូទ័រហ្នឹងហើយហើយធ្វើការងារទៅធ្វើការងារ design ជាចំណងជើងរឿងដាក់រូបភាពដាក់អីខ្សែភាពយន្តហើយវាយចំណងជើងអីចឹងទៅយើងអត់ដល់ដាក់អក្សរនៅខាងក្រោមនេះអញ្ចឹងបន្ទាប់ពីបង្កើតអាហ្នឹងហើយគឺយើងត្រូវយករូបភាពមកដាក់ឥឡូវដើម្បីយករូបភាពមកដាក់ខ្ញុំបတ်ចោលវិញអស់ណាកុំឲ្យច្រឡំអ្នកនរគ្នាកាមអត់តាន់អខ្ញុំយករូបភាពមកដាក់អញ្ចឹងដើម្បីនេះបង្កើតឲ្យតាន់ទេបងសុផលប៉ុណ្ណឹងហ្នឹងតាន់ដាក់រូបភាពមកតាន់ណាបាទដាក់រូបភាពមកតាន់ហើយហើយអញ្ចឹងគឺដើម្បីដាក់រូបភាពគឺយើងតាន់ខ្ញុំដាក់រូបភាពមួយឲ្យមើលសិនម្ដងទៀតយើងយករូបភាពឡាននឹងតែចាហើយឡានហ្នឹងវាចេញមកកន្លែងផ្សេងយើងចង់យកឡានមួយហ្នឹងគឺត្រូវតែ control A សិនអូ A ហើយទាញវាមកចុចមកស្ដាំមកជាប់មកឆ្វេងឲ្យជាប់ទាញរូបហ្នឹងមកទាញរូបហ្នឹងទៅដាក់លើផ្ទាំងមួយណានេះផ្ទាំងមួយនេះឬមួយក៏ផ្ទាំងមួយនេះតន់ដាក់លើការងារមួយណាក៏បានហើយយើងគ្រាន់ select ទៅវាហ្នឹង load មកលើហ្នឹងហើយតែយើងដាក់លើមួយនេះទាញមកដល់នេះមកវាចេញមកហ៎អូខេអញ្ចឹងយើងអាចនិយាយមកយើងធ្វើតម្លៃធ្វើអីអញ្ចឹងហើយបើយើងចង់គូសហើយយើងចង់គូសឬយើងចង់កាត់អីផ្សេងបន្ថែមទៀតគឺយើងអាចអឺកាត់បានឥឡូវខ្ញុំទាញនេះណាខ្ញុំទាញឡានហ្នឹងជា2ឲ្យមើលមួយទៀតខ្ញុំដូប្លីកេតឡានហ្នឹងវិធីមួយទៀតណាម៉ៅស្ដាំម៉ៅស្ដាំពីលើវាហើយយកដូប្លីកេតឬមួយក៏យើងនេះក៏បានដែរយើងcopy វាក៏បានដែរប៉ុន្តែដូចពីខែវានៅពីលើគ្នាជាប់ពីលើគ្នាល្អជាងមើលណាម៉ៅស្ដាំយកពាក្យ duplicate បានន័យថាច្រឡងជា2អញ្ចឹងឡានហ្នឹងមានប៉ុន្មាន2ឡានមាន2បាត់1ក៏នៅឃើញ1ទៀតដែរឃើញអត់ឡានមាន2នេះឃើញ2ឡានឡានមាន2បងខ្ញុំទាញមកនេះនេះឡានមាន2 duplicate អាកន្លែង duplicate ហ្នឹងថាវាតែជារូប2តែវាចេញជា laserបាទ layer 2ហើយជាន់គ្នាបាទជាន់នៅពីលើគ្នាតែម្ដងអាហ្នឹងគេហៅថា duplicate យើងអាចទាញចេញមកបានដូចគ្នាចង់ទាញចេញក៏ទាញចេញទៅហើយខ្ញុំធ្វើអញ្ចឹងដើម្បីរៀនប្រើមួយនេះអាមួយនេះក៏មានអត្ថប្រយោជន៍អញ្ចឹងដែរចុចពីលើឡានទាំងអស់ហ្នឹងទៅឲ្យពេញតឡានហ្នឹងទៅបាទទាញវិញបាទហើយបន្តមកទៀត control T មកហើយទាញឡានហ្នឹងចូលមកក្រៅមួយមកបាទអ៊ីឡានចូលមកក្រៅមួយមកគឺអូខេដូចគ្នាដូចជាមួយនឹងខ្ញុំធ្វើមុនហ្នឹងចឹងហើយគេបោដាក់ហ្នឹងគេបោអ
ហើយយើងអាចសេរីវាបានព្រៀលព្រៀលនៅក្នុងហ្នឹងបានណាអញ្ចឹងប្រើបានពីររបៀបណាទី1គឺ duplicate មួយទៀតនោះគឺអីគេខ្ញុំប្រាប់លោកមុនប្រើគេដើម្បីចន្លងណា transform អត់ទេដើម្បីចន្លងអានេះជា2អូចុច al រត់ទាញវាបាទចុច al ឲ្យជាប់ហើយចុច mouse ឆ្វេងឲ្យជាប់ដែរហើយទាញទៅទាញម្ដងទាញទៅចុចម្ដងទៀតទាញបានមួយទៀតចុចម្ដងទៀតទាញបានមួយទៀតអូខេហើយបន្តមកទៀតយើងយកអាហ្នឹងមកហើយយើងប្រើ transform transform ចឹងចុចពីលើរូបដែលយើងចង់ transform យើងចង់ transform មួយនេះដើម្បី transform បានចុចអីគេ transform បានចុចអូចុចទៅកន្លែង edit លើអ like ីក្រៃ image បាទចុច edit ហ្មងទៅមិនចុចខ្មាញ់ញ៉ៃច្រើនហើយយកអីគេ transform ហើយដើម្បីឲ្យវាក្លាប់ចុះក្រោមគឺយកមួយណានេះ cc 108 tau ccw ពេញមិនចេះហ្នឹងបាទជើងជ្រងហ្នឹងបាទអញ្ចឹងបាទជើងជ្រងហ្នឹងអត់ត្រូវអញ្ចឹងថែមួយជាន់ទៀតមើល108ពេញមិនចេះវិញមកចេះវិញបិទជ្រះអញ្ចឹងប្របាដែរមួយណាបដែបដោយអីធ្វើយ៉ាងម៉េចដើម្បីដឹងទៅគឺអត់ប្របាទេចុច control t នៅលើឡានហ្នឹងទៅហើយទាញបងទាញកឡាប់យកហ្មងបាទទាញកឡាប់យកតែម្ដងទៅគឺអូខេពួកសមោឡានវាមិនអាចប៉ុណ្ណាអញ្ចឹងយើងចង់ទាញប៉ុណ្ណាក៏បានដែរហើយតែកុំទាញចេះអីអូឡានខោធ្វើកាតាទីកោឡានទីបាយឆ្អែតបាទហើយធ្វើការពលឺវាក៏មិនអាចដូចគ្នាឲ្យសមាធិណាយើងត្រូវទាញអាក្រោមឲ្យស្រាលជាងអាលើអញ្ចឹងដើម្បីឲ្យវាស្រាលជាងនៃ like capacity នេះទាញឲ្យវាស្រាលជាងទៅហើយយើងចង់ដាក់ background ផ្ទះពីខាងក្រោយអញ្ចឹងយើងត្រូវរកអីគេ control អីគេដើម្បីយក background មួយមកដាក់ខាងក្រោយកុំឲ្យឃើញអារូប PNG នេះ control O បាទ control O មកឲ្យទៅរកឡានជិះនៅកន្លែងណាមួយឡានក្នុងកកបាទជិះក្នុងទឹកហ្មងក៏បានដែរឡានក្នុងទឹកនេះថ្លៃមើលបាទឥឡូវដាក់វានៅក្នុងទឹកកោវត្តនេះហ្មងហ្នឹងជិះមុខទៅអត់អញ្ចឹងយើងដើម្បីយករូបភាពទៅដាក់នៅក្រុមទៅបានធ្វើម៉េចទាញទាញនោះវាបាំងគ្នា control A បំភ្លេចណា control A control A បន្តទាញមកណាអត់ control A ទាញបានទេហើយចុចវាមកមែនអាហ្នឹងទេមួយនេះយកមកដាក់មកប៉ាច់បាំងពីលើបានធ្វើម៉េចទាញអា layer 2យកមកដាក់ក្រោមទាញអា layer 2ហ្នឹងមកដាក់ពីក្រោមគេមកវាចេញមកនៅឡាននៅលើជញ្ជាំងណាបាទលើបាទនៅតវណាបាទអញ្ចឹងយើងអាចអឺស្រេវាឲ្យតូចឲ្យអីនៅកន្លែងណាវិញណាទឹកហ្មងបាទដាក់នៅក្នុងទឹកហ្មងទៅឡានសម្អាតក្នុងទឹកហ្មងបាទឡានឆ្លើយបើកឡានសាស្ត្រអូខេហើយឆ្លប់មួយទឹកហ្នឹងហើយអញ្ចឹងអឺអត់ហ៊ានរថយន្តអីទេតែអង្គរវត្តនេះក៏ត្រូវសម្អាតដែរណាទាញសម្អាតពីលើយកមកដាក់អញ្ចឹងដូចគ្នាធ្វើដូចគ្នាអញ្ចឹងបាទក៏វត្តនេះគឺសម្អាតចុះមកក្រោមហ្នឹងត្រូវធ្វើដូចគ្នាហ្នឹងសម្អាតមានហើយនោះសម្អាតអូតើគាត់តែអាសម្អាតលោកគ្រូវត្តធ្វើដែរគ្រូបាទធ្វើតែខ្ញុំអ្នកធ្វើនេះទីឲ្យអ្នកតោះទេថាត្រូវឲ្យអ្នកតោះគ្នាធ្វើដែរក៏វត្តហ្នឹងជាសម្អាតទេមិនមែននេះទេបោះដើមវាអត់មានសម្អាតទេ
បោះដើមវាអញ្ចេះនេះបើវាមកគឺអញ្ចេះវាទៅទេស្អាតអញ្ចឹងយើងទាញដើម្បីឲ្យវាចេញដើម្បីឲ្យវាចេញស្មោលមកក្រោមអញ្ចេះធ្វើម៉េចហើយខ្ញុំមានតែដាក់ផ្កាឈូកទៀតឃើញនេះខ្ញុំថែមស្លឹកឈូកពីលើទៀតដាក់ឈូកដាក់អីទៀតនេះគ្រូទៅយកពីណាគ្រូស្លឹកឈូកអ្ហាអ៊ីនធឺណិតចេះខ្វះស្លឹកឈូកយកដាក់មកបងវាស្រីមិនចេះយើងថែមស្លឹកឈូកថែមអីថែមថ្ងៃគ្រូអាចយកថ្ងៃមកមកនោះហើយចេះឆ្នៃខ្លួនឯងបន្ថែមទៀតបើអញ្ចឹងឯងលក់រូបមិនដាច់នោះដូចថ្ងៃបបកគេនោះមិនខ្ជិលល្អបើយើងមេឃនេះបានថតមកស្រីនេះអញ្ចឹងអត់មានប្រពកលីងចឹងវាអត់ស្អាតបាត់សុខភាពហើយអញ្ចឹងយើងមានតែប៉ុណ្ណឹងហើយអាចហ៊ានតទៅថែមទៀតទេធូលប៉ុណ្ណឹងហើយអាធូលឡានមួយនេះអត់មានអីទេដូចតែគ្នាហ្នឹងធូលឡានតែមួយហ្នឹងស្រីតែមួយហ្នឹងដូចគ្នាពេលដែលចុចមកគឺធ្វើឲ្យការទេបាទហ្នឹងកាត់មួយបានមួយអញ្ចឹងហើយដល់ពេលចង់ធ្វើចង់បរិយវាមកស្ដាមពីលើវាយក transform selection ហើយទាញវាមកវាដូចតែ rectangle មិនមែនអញ្ចឹងចុះប្រើ rectangle ហ្មងតែมันស្រួលជាងនេះដាក់វាអញ្ចឹងហើយបន្តមកទៀតគឺយើងនេះហ្នឹងយើងកាត់វាយើងកាត់វាគឺអ្នកទាំងអស់គ្នាចុចនៅចង់កាត់អង្គរវត្តហ្នឹងជា2អ្នកអស់ហើយចុច control J ចុចវាសិនហើយចុច control J មកដាក់ជា2បាទនេះដាក់ជា2នៅនេះហើយអ្នកទាំងអស់គ្នា duplicate អានេះមួយមក duplicate អានេះអង្គរនេះនៅខាងលើនេះទាញអានេះចុះក្រោមមកម៉ៅ control T លើវាមកហើយទាញវាចុះក្រោមមកផ្កាប់ខាងក្រោមមកខ្វាច់បាទហើយស្រែវាឲ្យផុតមកដល់ទឹកមក control J កាត់វាជា2គ្រូ control J ផ្ដាច់វាជាងស្លាច់ទៅណានេះបើតា rectangle នេះមួយបានហើយបើតា2លើនេះបានអាក្រោម2នឹងមិនប្រាទេនាំតាប្របាក់ប្រាចាំបានប៉ុណ្ណឹងហ៎យកប៉ុណ្ណឹងមកនេះប៉ុណ្នេះបាទទីកាត់ដល់ដើមគល់នេះចុះហើយបន្តមកទៀតគឺយើង control J ក៏បានឬមួយក៏ម៉ៅស្ដាំហើយយកពាក្យ while layer cut នេះក៏បានដែរ control J លឿនជាងចឹងប្រើ control J ដល់ល្អជាង control J មកវារសាដើមបន្តពី control J ហើយ control T ទៀតដើម្បីឲ្យទាញបានដើម្បីទាញវាបានទាញវាយកបានដល់ក្រុមទឹកតិចមកហើយយើងអាចធ្វើការសរេរពលឺឲ្យវាទៀតឲ្យវាខ្ពស់បានហើយដាក់សរេរអញ្ចឹងវាអត់ទៅលយទេវាមាន tool របស់វាទៀតនៅលើប៉ុន្តែអត់ទាន់បរៀនតែវាអាចប្រឡំផ្នែកបានដែរហើយដើមថ្នោតនេះអត់ទាន់ត្រង់តាមចិត្តទេដើមថ្នោតខុសដើមថ្នោតវាខុសរបៀបហើយដើមដែលផ្ទះបលឺទៅដើមថ្នោតត្រូវមកអញ្ចឹងវិញដើមថ្នោតមួយនេះវាត្រូវអញ្ចឹងអញ្ចឹងយើងត្រូវធ្វើយ៉ាងម៉េចដើម្បីទាញវាបានអ្នកនរគ្នាអាចទាញវាបានដោយ control T មកហើយអ្នកនរគ្នាចាប់ទាញ control យកទាញដើមថ្នោតនឹងបានទាញវាមកឲ្យស្របគ្នានេះយើងអាចទាញបានមកស្ដី
គូដល់អាបពកថ្ងៃវាលឿនគូទាញខ្ញុំដាក់មិនខ្មិចមិញអាបពកនឹងថ្ងៃហ្នឹងបាទអូខេអញ្ចឹងចាំទៅវិញមើលវីដេអូនេះឲ្យច្រើនឲ្យធូរទាំងអស់គ្នាបពកនឹងថ្ងៃហ្នឹងអ្នកទាំងអស់គ្នាត្រូវប្រើនៅអាធូរមួយនេះដែលយើងត្រូវមានបន្ទាប់អឺបាទយើងម្ដងអានេះមួយសិនណាដោយសារថាយើងនេះអានេះក៏ត្រូវកាត់ដែរប៉ុន្តែបើកាត់អាហ្នឹងអ្នកទាំងអស់គ្នាយូរហ៎អាកាត់គូអាកាត់រូបខ្ញុំកាត់ឲ្យអត់ស្មើល្អសោះវិធីសាស្ត្រមានវិធីកាត់ប្រិចវារួមហើយនឹងអត់ធ្មត់មានវិធីអីនេះកាត់អញ្ចឹងអូយូរអោះកាត់នោះចេះជួងដៃរហូតបាទបាននោះបាទយូរអោះខ្វាច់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 កាត់ទៅអាហ្នឹងគេកាត់រូបច្បាស់ល្អហើយដាច់ល្អប៉ុន្តែបើសិនជារូបបែបហ្នឹងអ្នកទាំងអស់គ្នាកុំប្រើអាហ្នឹងអីប្រើ Magic អញ្ចឹងចុចដល់ Magic នេះទី3ណាខ្ញុំឡងនេះមួយចាំពេលនេះចាំយើងតអាហ្នឹងវិញសោកដល់ក្រោយអយក Magic មកខ្វាច់ចុចខ្វាច់មកទាំងអស់អត់ទីញទាំងអស់ហ្នឹងមិនមកទាំងអស់កុំភ្លេចផងណាយើងមិនយកអាហ្នឹងទេហេយើងកាត់លើអាក្រោមណាប្រពន្ធអាក្រោមណាយកច្រឡំអញ្ចឹងនៅខាងក្រោមនេះហើយខ្ញុំយកម៉ាជីកយកធ្លាក់ចេញស្រែចុះលោកគ្រូមិនក៏លុបទៅលុបដោអញ្ចឹងណាអាក្រោមនេះតាណាចុចវា2ដង3ដងណាអាណាវាមិនចេញនេះម៉ាជីកអត់ចេញទៀតនេះចេញហើយនេះតែបើ magic អត់ចេញអ្នកអស់នេះប្រើអានេះក៏បានដែរ quick selection tool នេះក៏បានដែរបាននេះគ្នាណាពីរហ្នឹងមកខ្ញុំដកឲ្យចុចប៉ាច់វាឆ្លိုက်ឲ្យមកស្អាតតែម្ដងចេះចេះអូសមកបន្តិចមកណាមើលណាបើប្រើអា quick selection ហ្នឹងអ្នកអស់គ្នាត្រូវអូសចុចមកឆ្វេងឲ្យជាប់អូសវាមកបន្តិចអូសវាអញ្ចឹងមកវាឆ្លိုက်ហើយឃើញទេអាហ្នឹងប្រើ quick selection ហើយខ្ញុំ control D វិញបើអ្នកអស់គ្នាប្រើ magic គ្រាន់តែចុចពីលើវាឲ្យចុចឲ្យណាវាអត់ទាន់ដាច់ចុចម្ដងទៀតមកនេះអឺអត់ស្អាតទេត្រូវអត់ធ្មត់បន្តិចធ្វើវាតែអញ្ចឹងទេអត់ស្អាតទេហើយរូបមួយហ្នឹងនឹងពិបាកនេះហើយអញ្ចឹងប្រើ quick selection នេះល្អជាងអូខេអញ្ចឹងប្រើ quick selection ចាំល្អជាងបន្តពីហ្នឹងមកហើយអ្នកទាំងអស់គ្នាត្រូវតែចាក់នៅពពកមេឃអីចូលអញ្ចឹងអ្នកទាំងអស់គ្នាស្លេចវាហើយអ្នកទាំងអស់គ្នាត្រូវលុបវាចោលលុបវាចោលអ្នកទាំងអស់គ្នាដើម្បីលុបវាចោលបានអ្នកទាំងអស់គ្នាត្រូវចុចអីគេមិញហ្នឹងអ្នកទាំងអស់គ្នាត្រូវចុចនេះហើយគេនេះមកចេញមកនេះដើមថ្នោតដាច់ដើមបាត់ហើយហាអត់ដល់ថ្នោតបាត់ហើយចាំផ្លែទាញឡើងវិញដើម្បីដាក់ថ្ងៃដាក់នេះត្រូវតកាត់លុបដូចក្រោមពីក្រោយចេញបាទតកាត់ background ហ្នឹងចេញមិនដាក់កាត់យើងមិនអាចសក់ចូលបានទេអឺម្ដងទៀតណា quick selection tool ហ្នឹងនៅកន្លែងនេះអញ្ចឹងបាច់កាត់តសើលើមកកណាត់ក៏បានយូកាត់តសើលើមកកណាត់ទុកអាក្រមហ្នឹងចោលអត់ស្អាតទេអ្នកដល់នេះធ្វើចឹងមិនអត់ស្អាតដល់ណានេះអានេះបានហើយអានេះអាចទៅរួចអាចបឡំបានអឺបោកបន្ថែមមកអាអូខេបោកបន្ថែមទៀតបងវាអត់ដាច់ហើយមើលកន្លែងណាចំហចំហតហុងហុងអីធ្លុអីអ្នកនរគ្នាបោកបន្ថែមទៀតទៅដូចជាប៉ុណ្ណឹងបានហើយដើមថ្នោតអីមានហើយមកសេតអស់ហើយលុបចោលតែម្ដងអញ្ចឹងដើម្បីលុបចោលបានគឺចុច delete តែម្ដងអ្នកនរគ្នានៅក្នុង Mac មាន delete អត់មានអត់កញ្ញាងហ្មង delete អត់មានទេណាបើអត់មានទេចុច mouse ស្ដាំ
អញ្ចឹងហើយមិនត្រូវថាចុច delete វាបានទេទៅទៅ delete មកអឺ delete បានតាចុច delete ទៅដាច់ប៉ាត់ហ្នឹងបាទបាទហើយអានេះវាអត់ដាច់ដោយសារវាជាប់នេះវាជាប់អឺសោដោះសោចេញដាច់ប៉ាត់ហើយឬមកក៏យើងអញ្ចឹងយើងទាញចេះក៏បានដែរជាអញ្ចឹងហើយចុច delete ទៅចុចលុបចោលទៅឬក៏វែងវាចោលតែម្ដងដកវាចោលហ្នឹងយើងដកវាចោលហ្នឹងនេះបាទសារក្រោយអ្នកនរគ្នាមកផ្ដាច់សោចេះចុច delete បានហើយគេចេញមក delete តែម្ដងអង្គវត្តឡើង12ជាន់ហ្នឹងណាហើយជា mode មួយទៀតបាទអូខេអឺឥឡូវដាច់ background អញ្ចឹងហើយខ្ញុំខ្ជិលធ្វើម្ដងទៀតទុក mode អា mode delete មិញហ្នឹងនៅក្នុងហ្នឹងម្ដងទៀតណាអឺយកពពកមកដាក់ពីក្រោយខ្ញុំថយមកសិនដើម្បីកុំឲ្យអ្នកអរគ្នាវល់ឃើញមកអញ្ចឹងអត់ដូចផាននោះហ្នឹងចាំងឆ្ងល់ទៀតនេះអូខេចាំងលុបបានហើយនេះទាញចោលទៅហើយចុច delete ខ្វាច់ទៅទៅហើយទៅយកពពកមកដាក់គឺ control O យកពពកមកដាក់មក open ហើយមានដើម្បីយកពពកទៅដាក់បានធ្វើយ៉ាងម៉េចបាទ control A ខ្វោមកទាញមកទៅរូបយើងមិនមែនមែនទេទៅណាមិញហ្នឹងនេះចំចំនៅក្លៀតណាហ្នឹងមកអីក្រោយនេះអូខេបិទចោលអស់កុំឲ្យវាច្រើនពេកពិបាកធ្វើការងារណាដាក់ឲ្យបិទចោលអូខេអញ្ចឹងពពកនេះវានៅបាំងពីមុខអញ្ចឹងធ្វើមិនឲ្យនៅក្រោយបានទៅប្រាប់ឲ្យមិញហ្នឹងឯងឃើញវានៅណានេះនេះឥឡូវយើងបាទទាញ layer នៅក្រោមគេបាទនេះវានៅក្រោមគេហើយក្រោយគេហើយហើយធ្វើការទាញបរិចទាញបរួមទាញអីទាញម៉ូតញ៉ាញ់អញ្ចឹងបោះអូលោកឈីញ៉ាញ់អាចដាក់ហើយនេះទៅគឺអាចបានណាយើងស្រីយកហៅលើទៀតហែមចាបអីទៀតណាហ្នឹងហើយហើយចង់ធ្វើជារូបភាពហ្នឹងមានចលនាក៏បានដែរយើងអាចធ្វើជាមានចលនាចាបហ្នឹងគួយហៅរហូតរូបភាពហ្នឹងនៅតែមានចាបហៅរហូតក៏បានដែរដាក់កើតទៅគ្រូបាននៅក្នុងហ្នឹងធ្វើបានទៀតតែຕົកណាំងសិនអត់តប្រាប់នេះខាងក្រោមហ្នឹងចង់មែននឹងស្មានយកកញ្ញាំងអីអាគីស្នួយមកដាក់ហ្មងមែនយកទេយើងធ្វើខ្លួនឯងយើងយកអាហ្នឹងយកមកដាក់ទេប៉ុន្តែយើងឲ្យវាសេវបានវាសាផានឹងប្រាណហ្នឹងតែប៉ុណ្ណឹងមកគឺនេះហើយអាចអឺឡំគេបាននេះ small trade trade លូ trade trade ដោយសារតែយើងទាញវាអត់ចាំទួយើង control T ទាញវាឲ្យចាំទួវិញមកទាញវាឲ្យមកមើលមើលនេះយើងទាញវាបានថ្ងៃថ្ងៃរះពីខាងនោះយើងព្រីបផលបាទនេះវាមើលទៅដូចជាសង្វឹងអត់សុផលភាពអត់សុផលភាពយើងចង់ដាក់ចំហ្មងភ្លឹងហ្មងដែរទាញវាតាមចិត្តដូចទាញទៅនេះក៏បាននោះក៏បានបាទយើងទាញចិត្តយើងចង់ដាក់យ៉ាងម៉េចដែរទាញស្រីចិត្តចង់ទាញគឺថាស្មៅហ្នឹងវែងក៏បានថ្លៃក៏បានតែយើងអឺអត់ទឹកបិចមកកាន់ងូយកបិចមកគូវលាក់ដៃអញតន់ថាអត់ទឹកបិចទៀតអូខេហើយដាក់មករីអេអាណាចក្រកម្ពុជាអីសរសេរថាច់ពីលើហ្នឹងមក Kingdom of Cambodia យ៉ាអូខេដាក់ហ្វុនណាមួយស្អីថាយើងទៅគួរអាកន្លែងហ្វុនហ្នឹងខ្ញុំមានតែហ្វុននោះមានតែហ្វុនបាត់ដំបងអីអត់មានផងអត់តឡើងទៀតអត់ដឹងស្គាល់អត់ទេនេះអត់មានហ្វុនបាត់ដំបងអញ្ចឹងតែទីអង្គឡៃតោះតឡើងទៀតហ្នឹងហើយអូ
ចង់បើយើងអត់ស្លាងគឺអត់មានអត់ស្គាល់ level អសស្មារតីអាចទេអាណាចក្រចេញអូនផ្សេងហ្នឹងហើយស្មៃអង្គរអញ្ចឹងទៅហើយដូរពណ៌អសដូរម៉ូតអសសេតចិត្តទៅឲ្យដូរតែហ្នឹងឯងដាក់ណណាដាក់ទៅដាក់ឲ្យមើលឃើញអសផងកុំដាក់មើលអត់ឃើញចេះគឺមើលក្រដាស់ខាងក្រោមឲ្យដូរពណ៌អ្នកយកអាគូសបន្ទាត់អីបន្តិចមកគូសបន្ទាត់បន្តិចដាក់ពីជ្រុងខាងក្រោមដាក់ពណ៌អីបន្តិចមកបន្ទាត់ហ្នឹងគូសមកវាសួរយើងឲ្យដាក់ពណ៌អីអញ្ចឹងយើងយកពណ៌ណាមកដាក់បន្តិចមកយើងទៅក្លោមកយកអសហ្នឹងមកសរសេរមកដាក់នេះតែអសហ្នឹងត្រូវនៅពីលើគេណាមិនឃើញអញ្ចឹងឯងមើលអត់ឃើញឯងហើយយើងអាចដូរពណ៌អសបានឯងចောက်បើយើងអាចចូលចិត្តសហ៎យើងយកក្រហមយកអីទៅសាច់យើងអូខេអញ្ចឹងអឺមានច្រើនគួរសមដែរដែលពួកយើងបានធ្វើនេះអញ្ចឹងទៅវិញទៅសាកធ្វើមើលវីដេអូហ្នឹងឲ្យសាកធ្វើទៅធ្វើបានប៉ុណ្ណាទៅតាមតប៉ុណ្ណឹងអត់មានធូលច្រើននេះមានតែ3ខាងលើនេះឯងអា2មួយនេះហើយនឹងមួយនេះអាក្រានេះម្ដងសិនហើយអសនេះមិនដាក់ក៏បានដែរយើងតោះនេះអសនេះអូខេអញ្ចឹងអឺប៉ុណ្ណឹងចាម៉ោង9ហើយទូតណែលោកលោកជួយបាត់នេះខ្ញុំវិញបាទលោតមកកណ្ដាលបាត់អីគេបងកណ្ដាលអាមាញ់លោក